បុរសម្នាក់នេះទើបតែរៀបចំញ៉ាំអាហារពេលព្រឹកស្រាប់តែផាច់ខ្សែកាបមួយខ្សែបានបាញ់ទម្លុះទ្រូងរបស់គាត់ឃាតករមិនភ្លេចធ្វើការគោរពគាត់ផងដែរបន្ទាប់មកក៏អូសគាត់ចេញយ៉ាងសាហាវរហូតដល់គូតរបស់គាត់ត្រូវបានកក់គិតនឹងដីដោយที่ការកក់គិតឈើដើម្បីបង្កើតភ្លើងអាណិតណាស់ប៉ុន្តែនៅថ្ងៃបន្ទាប់ឃាតករបានបាញ់ទម្លុះគាត់នៅកន្លែងដដែលម្ដងទៀតបុរសដែលស្លាប់នោះបែរជារស់ឡើងវិញតើមានរឿងអ្វីកើតឡើងមុនពេលនេះគាត់បានស្លាប់អស់138ដងរួចមកហើយគាត់បានធ្លាក់ក្នុងរង្វង់ពេលវេលា time loop រាល់ពេលដែលគាត់ស្លាប់គាត់នឹងភ្ញាក់ឡើងនៅព្រឹកថ្ងៃដដែលហើយឆ្លងកាត់រឿងដដែលៗដូច្នេះគាត់ដឹងច្បាស់ថាមានអ្វីកើតឡើងបន្តការរស់ឡើងលើកទី139បន្ទាប់ខ្លួនជាកំបិតតូចជាកំបិតធំគាត់ដឹងគ្រប់ស្នៀតរបស់ឃាតករឃាតករដកកំបិតតូចចេញពីខោបុរសនោះមិនភ័យទាល់តែសោះគាត់បានវាយបកនិងផ្ដួលឃាតករនោះយ៉ាងងាយទីបញ្ចប់គាត់អាចញ៉ាំកាហ្វេបានហើយប៉ុន្តែឃាតករនៅតែមិនព្រមចោះចាញ់គាត់បានទាញដៃឃាតករបង្វិល360ដឺក្រេហើយចាក់ទឹកក្តៅស្រោចលើមុខ ចុងក្រោយគាត់ប្រើកំសៀវទឹកដំក្បាលឃាតកររហូតដល់ចប់រឿងបន្ទាប់មកឧទ្ធម្ភាគចក្រប្រដាប់អាវុធបានមកដល់ឃាតករទី2នៅលើឧទ្ធម្ភាគចក្របានបាញ់កំភ្លើង Gatling មកលើគាត់គាត់បានពួននៅក្រោយសសរបេតុងហើយបណ្ដោយឲ្យគ្រាប់កំភ្លើងបាញ់សម្លាប់ឃាតករទី1ដែលដេកនៅទីនោះ8នាទីក្រោយមកពេលឃាតករបដូរគ្រាប់គាត់បានគប់កំបិតទៅចំក្បាលឃាតករនោះភ្លាមបន្ទាប់ពីឃាតករស្លាប់កំភ្លើង Gatling នឹងបាញ់ដោយស្វ័យប្រវត្តិគាត់គ្រាន់តែដើរតាមគន្លងគ្រាប់កំភ្លើងនោះគាត់នឹងមិនរងរបួសឡើយ គាត់មិនដឹងថាអ្នកណាជាអ្នកបញ្ជាឲ្យគេមកសម្លាប់គាត់ទេប៉ុន្មានវិនាទីក្រោយមកគាត់ដឹងថាឧទ្ធម្ភាគចក្រនឹងបុកចូលក្នុងបន្ទប់ក្នុងរយៈពេល5វិនាទីស្លាបចាក់នឹងធ្លាក់ចុះមកដល់គាត់ត្រូវតែលោតចុះពីលើអគារឲ្យទាន់ពេលគាត់លោតចុះចំឡានសម្រាមយ៉ាងច្បាស់កាលពីមុនគាត់ធ្លាប់លោតខុស22ដងរហូតដល់មានម្ដងគាត់ធ្លាក់ចំក្រោមខ្ទង់ឡានត្រូវកិនដូចជាសាច់កិនអាណិតខ្លាំងណាស់បន្ទាប់មកគាត់ត្រូវតែប្លន់ឡានគាត់បានឆក់យកវ៉ែនតាពីម្ចាស់ឡានទៀតផងក្នុងមួយថ្ងៃគាត់ត្រូវប្រឈមមុខនឹងឃាតករ6ទៅ7ក្រុម គាត់ធ្លាប់ត្រូវគេបំផ្ទុះ2ដងត្រូវគេបាញ់ស្លាប់3ដងនិងត្រូវឃាតករស្រីម្នាក់កាត់ក្បាលជាង10ដងនាងម្នាក់នេះពូកែណាស់គាត់មិនដែលឈ្នះនាងឡើយគាត់ធ្លាប់ជាយាមតស៊ូនឹងវាសនាប៉ុន្តែឃាតករច្រើនពេកធ្វើឲ្យគាត់មិនដែលរស់បានលើសពីម៉ោង12:47នាទីថ្ងៃត្រង់ឡើយដូច្នេះគាត់ក៏បោះបង់ចង់ស្លាប់ក៏ស្លាប់ទៅតាមពិតគាត់ដឹងថាអ្នកណាជាអ្នកធ្វើបាបគាត់គឺប្រហែលជាអតីតប្រពន្ធរបស់គាត់ប្រពន្ធគាត់ជាអ្នកវិទ្យាសាស្ត្រកាលពីម្សិលមិញគាត់បានទៅមន្ទីរពិសោធន៍របស់នាងនាងមើលទៅហាក់ដូចជាមានរឿងចង់ប្រាប់គាត់ នាងបានលួចកាត់សក់គាត់បន្តិចរួចប្រាប់ឲ្យគាត់រស់នៅឲ្យបានល្អកាលខ្លះគាត់បានទូរស័ព្ទទៅអតីតប្រពន្ធគាត់ប៉ុន្តែអ្នកទទួលគឺមេរបស់នាងមេនោះនិយាយថាប្រពន្ធគាត់ស្លាប់ហើយហើយអ្នកបន្ទាប់គឺរូបគាត់គាត់មិនអាចទៅសម្លាប់មេនោះបានទេព្រោះគាត់ស្លាប់មុននឹងដល់ពេលយកជានិច្ចរហូតដល់ការរស់ឡើងលើកទី149គាត់បានជួបកូនប្រុសរបស់គាត់នៅកន្លែងលេងហ្គេមក្រោមដីគាត់មានអារម្មណ៍ថាខ្លួនឯងមិនមែនជាឪពុកដ៏ល្អម្នាក់ទេព្រោះមិនសូវបាននៅក្បែរកូនពេលដើរចេញពីទីនោះគាត់ឃើញថាម៉ោង12:50នាទីទៅហើយ តើហេតុអ្វីបានជាថ្ងៃនេះគាត់មិនស្លាប់នៅម៉ោង12:47នាទីទៅតាមពិតទៅគឺដោយសារទីនោះมันមានសញ្ញា GPS នេះមានន័យថាមានឧបករណ៍តាមដាននៅក្នុងខ្លួនគាត់ខណៈពេលដែលគាត់ទៅតែយល់ដឹងក្រុមឃាតករក៏បានមកដល់ហើយបាញ់សម្លាប់គាត់មុនពេលស្លាប់គាត់បានមើលមុខកូនប្រុសរបស់គាត់ដោយក្តីស្រឡាញ់រស់ឡើងលើកទី146គាត់បានចាប់ឃាតករម្នាក់មកសួរថាតើឯងតាមដានយើងដោយរបៀបណាឃាតករនោះមិនព្រមប្រាប់រហូតដល់គាត់គំរាមចាក់ភ្នែកទើបឃាតករត្រូវគេបាញ់សម្លាប់បំពេតមាត់ គាត់បានទៅរកមិត្តភក្តិម្នាក់ដែលជាជំនាញខាងសម្លាប់មិត្តភក្តិនោះប្រាប់ថាកន្លែងដែលពិបាករកឧបករណ៍តាមដានបំផុតគឺនៅក្នុងថ្មិញគាត់ក៏នឹកឃើញថាមានគ្រូពេទ្យថ្មិញម្នាក់ដែលជាអ្នកស្គាល់គ្នាបានប៉ះថ្មិញឲ្យគាត់គាត់ក៏ទៅបន្ទប់ទឹករួចដកថ្មិញដែលមានឧបករណ៍តាមដាននោះដោយដៃទទេចាប់ពីពេលនោះទៅគាត់ដឹងពីគម្រោងរបស់ឃាតករទាំងអស់គាត់បានវាយសម្រុកចូលមន្ទីរពិសោធន៍លើកទី1គាត់បើកឡានបុកទ្វារតែត្រូវឡានបោកស្លាប់លើកទី2គាត់ប្រើតេឡេកំងគ្រាប់បំបែកកំទេចសត្រូវប៉ុន្តែត្រូវបរោះម្នាក់បាញ់ស្លាប់ លើកទី3គាត់បន្លំខ្លួនជាឃាតករម្នាក់ទៀតតែត្រូវគេចាប់បានត្រឹមចន្ទាយន្តលើកទី4គាត់សម្លាប់សន្តិសុខក្នុងចន្ទាយន្តរួចបន្លំខ្លួនចេញមកវិញតែត្រូវគេបាញ់ស្លាប់ទៀតលើកទី5គាត់ដឹងថាមានកាមេរ៉ាក្នុងចន្ទាយន្តគាត់ក៏គេចផុតរួចក៏ជួបនឹងឃាតករស្រីកាន់កាំបិតម្នាក់នោះគាត់ត្រូវបាននាងចាក់ទម្លុះពោះនិងកាត់ក្បាលស្លាប់ម្ដងទៀតលើកទី153គាត់ប្រើកំភ្លើងយន្តបាន់តែនាងពូកែគេចពេកហើយក៏កាត់ក្បាលគាត់ដដែលបន្ទាប់ពីស្លាប់រាប់សិបដងទៀតគាត់យល់ថាត្រូវតែរៀនក្បាច់ដាវ គាត់បានទៅរៀនក្បាច់ដាវជាមួយគ្រូជនជាតិចិនគាត់រៀនផងស្លាប់ផងរហូតដល់ចេះក្បាច់ដាវដ៏អស្ចារ្យគាត់ត្រឡប់ទៅមន្ទីរពិសោធន៍ម្ដងទៀតលើកនេះគាត់បានតស៊ូនឹងឃាតករស្រីម្នាក់នោះដោយប្រើដាវទោះបីជានាងពូកែយ៉ាងណាក៏មិនអាចឈ្នះគាត់ដែលបានរៀនរាប់រយឆ្នាំក្នុងរង្វង់ពេលវេលានោះឡើយទីបញ្ចប់គាត់បានចាក់សម្លាប់នាងបន្ទាប់មកមេធំក៏បង្ហាញខ្លួនពួកគេបានវាយគ្នាយ៉ាងសាហាវចុងក្រោយគាត់បានយកកាំបិតចាក់កាត់ដៃមេធំ មេធំនោះក៏ប្រាប់ការពិតថាប្រពន្ធរបស់គាត់បានប្រើបច្ចេកវិទ្យារស់ឡើងអត់ដែនគម្ពីរដើម្បីការពារពិភពលោកពីការបំផ្លាញបំផ្លាញរបស់មេធំប៉ុន្តែមេធំបានបញ្ជាឲ្យគេទៅសម្លាប់កូនប្រុសរបស់គាត់ហើយគាត់ក៏ប្រញាប់បើកឡានទៅរកកូនតែទៅបាល់ហួរពេល កូនគាត់ស្លាប់បាត់ទៅហើយភ្លាមនោះម៉ាស៊ីនរស់ឡើងក៏ផ្ទុះឡើងកំទេចផែនដីទាំងមូលគាត់ភ្ញាក់ឡើងម្ដងទៀតតែលើកនេះគាត់អស់សង្ឃឹមគាត់បណ្ដោយឲ្យគេសម្លាប់គាត់ម្ដងហើយម្ដងទៀតប៉ុន្តែមានម្ដងនោះគាត់ចង់កែប្រែអ្វីអ្វីទាំងអស់គាត់បានទៅរកកូនប្រុសលេងហ្គេមជាមួយគ្នាញ៉ាំអាហារជាមួយគ្នាធ្វើឲ្យគាត់មានអារម្មណ៍ថាជីវិតពិតគឺបែបនេះឯងគាត់សម្រេចចិត្តថាត្រូវតែរស់គាត់ទៅសម្លាប់មេធំនិងកំទេចពួកអាក្រក់ទាំងអស់គាត់ដឹងតាមរយៈកាមេរ៉ាថាប្រពន្ធគាត់ត្រូវគេសម្លាប់នៅម៉ោង7:14នាទីព្រឹកដូច្នេះគាត់មានពេល14នាទីដើម្បីសង្គ្រោះនាងលើកនេះគាត់ប្រញាប់លោតឡើងឧទ្ធម្ភាគចក្របញ្ជាឲ្យគេបើកទៅមន្ទីរពិសោធន៍គាត់ប្រើកំភ្លើងយន្តបាញ់កំទេចពួកអាក្រក់រត់ចុះតាមជណ្ដើរយន្តសម្លាប់សត្រូវគ្រប់គ្នាទីបញ្ចប់គាត់បានទៅដល់មុនពេលប្រពន្ធគាត់ត្រូវគេសម្លាប់ហើយបានសម្លាប់មេធំនិងកូនចៅរបស់វាប្រពន្ធគាត់បានអូបគាត់ដោយក្តីរំភើបប៉ុន្តែមានបញ្ហាមួយគឺបើម៉ាស៊ីននោះដំណើរការឡើងវិញពិភពលោកនឹងវិនាសដើម្បីបញ្ឈប់វាគាត់ត្រូវតែដើរចូលទៅក្នុងម៉ាស៊ីននោះតើគាត់នឹងស្លាប់ឬយ៉ាងណាគាត់មិនដឹងឡើយប៉ុន្តែគាត់ដឹងថាត្រូវតែធ្វើវាដើម្បីប្រពន្ធនិងកូនរបស់គាត់មុននឹងដើរចូលទៅក្រោយគាត់បានប្រាប់ប្រពន្ធថាជាតិមុនបងធ្វើជាមនុស្សអាក្រក់ជាតិក្រោយបងនឹងធ្វើជាប្តីដ៏ល្អរបស់អូនឯងរួចគាត់ក៏ដើរចូលទៅក្នុងពន្លឺរបស់ម៉ាស៊ីននោះ។